ប Nunca... kind of leaf... so, ្រិមិតជាទីមេត្រីលំអិតពរមានជនជាតិខ្មែរមេញឈ្មោះឡាវវណ្ណាទទួលមរណភាពព្រោះកូវីដ19ត្រឹមរយៈពេល12ថ្ងៃប៉ុណ្ណោះគឺដោយសារតែមូលហេតុចំបងមួយនេះចាថាតើមកពីមូលហេតុអ្វីខ្លះបានជាធ្វើឲ្យបុរាជនជាតិខ្មែរមេញនេះឆាប់ស្លាប់លឿនបែបនេះឥឡូវយើងតាមដានពរមានលំអិតទាំងអស់គ្នា សូមរំលឹកឡើងវិញផងដែរថាបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលបានប្រាប់ឲ្យដឹងថានាថ្ងៃទី11ខែមិញឆ្នាំ2021នេះវេលាម៉ោង10:40នាទីព្រឹកបុរសជនជាតិខ្មែរម្នាក់មានអាយុ50ឆ្នាំបានទទួលមរណភាពដោយសារជំងឺ Covid-19 នៅមន្ទីរពេទ្យមិត្តភាពខេត្តសុវៀនក្នុងនោះដែរបើតាមប័ណ្ណសម្ភារផ្ទាល់របស់លោកជំទាវអវណ្ឌិន ជាមួយនឹងស្ថានីយ៍ទូរទស្សន៍ BTV បានឲ្យដឹងលំអិតពីស្ថានភាពវិវាទនៃ virus <laughs> COVID-19 <laughs> រហូតធ្វើឲ្យបរិសុទ្ធជនជាតិខ្មែរវ័យ50ឆ្នាំម្នាក់នោះទទួលមរណភាពលឿនបែបនេះលោកជំទាវបានបញ្ជាក់ថាបរិសុទ្ធដែលទទួលមរណភាពនឹងជាករណីទី1នៅកម្ពុជានេះគឺគាត់បានរកឃើញថាឆ្លងជំងឺ COVID-19 <laughs> នៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2021 ដោយលទ្ធផលបានបញ្ជាក់ដោយមន្ត្រីពិសោធន៍នៃវិជាស្ថានပါស្ទ័រកម្ពុជាហើយបញ្ជូនមកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យបឹងឯកចក្រុងរាជធានីនៅថ្ងៃទី5ខែមិនិលឆ្នាំ2021គាត់ក៏មានការវិវត្តទៅរកសភាពធ្ងន់ធ្ងរដោយស្ថានភាពរបស់គាត់ហត់ខ្លាំងដូច្នេះក្រុមគ្រូពេទ្យក៏បានបញ្ជូនគាត់មកធ្វើការសង្គ្រោះនៅមន្ទីរពេទ្យមិត្តភាពខ្មែរសុវៀន មកដល់មន្ទីរពេទ្យមិត្តភាពផ្នែកផ្នែកផ្នែកក្រុមគ្រូពេទ្យបានធ្វើការពិនិត្យដោយធ្វើការថតសួតរបស់គាត់ហើយបានបង្ហាញលទ្ធផលឲ្យឃើញថាសួតរូបរបស់គាត់មានបញ្ហាទាំងសងខាងតែម្ដងដែលធ្វើឲ្យគាត់មានកង្វះអុកស៊ីហ្សែនដើម្បីដកដង្ហើមលោកជំនាញបានបញ្ជាក់ផងដែរថាដោយសារតែសួតរបស់គាត់រលាកទាំងសងខាងធ្វើឲ្យគាត់ ក៏វ៉ាអុកស៊ីសែនក្នុងការដកដង្ហើមហើយក្រមគ្រូពេទ្យក៏បានធ្វើការសង្គ្រោះនិងប្រើបច្ច័យវិជាក៏ដូចជាបច្ច័យកាទេស្អស់ផលិតភាពនិងសមត្ថភាពផងដែរតែស្ថានភាពជំងឺរបស់គាត់វិវឌ្ឍកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅលុះដល់ថ្ងៃទី9ខែមិនិនាការវិវឌ្ឍនៃវិ irus Covid-19 បានវិលកាន់តែធ្ងន់ធ្ងរហើយក្រមគ្រូពេទ្យក៏បានប្រើប្រាស់នៅបច្ច័យវិជាចុងក្រោយ ដែលប្រទេសនៅលើពិភពលោកកេបានប្រើប្រាស់ដូចគ្នាមកធ្វើការជួយសង្គ្រោះគាត់ប៉ុន្តែដោយសារស្ថានភាពនៃការវិលមុខរបស់វីរុស Covid-19 វាលឿនទៅធ្វើឲ្យសេរីរៀងគាត់ត្រੋទ្រងមិនបានទៅនៅវេលាម៉ោង10:40នាទីព្រឹកថ្ងៃទី11ខែមិនិលឆ្នាំ2021នេះអ្នកជំនាញបានទទួលមរណភាពទៅបាត់តែម្ដងកាត់មកត្រឹមថ្ងៃនេះ បុរោះជំនឿជាតិខ្មែរអាយុ50ឆ្នាំម្នាក់នេះគឺតើបតែមានផ្ទុកកូវីដ -19 ត្រឹមតៃ12ថ្ងៃពុននោះពិតជាអណយអធមខ្លាំងណាស់សូមចូលរួមរំលែកទុកដ៏ក្រៀមក្រំចំពោះគ្រួសារនៃសាផងចានៅពេលនេះលោកជំទាវអវ៉ាន់ឌិនបានបញ្ជាក់លម្អិតអំពីមូលហេតុនៃការស្លាប់លឿនរបស់បុរោះជំនឿជាតិខ្មែរមានអាយុ50ឆ្នាំ រွေးលោកដោយជំងឺកូវីដ19ដែលមានរយៈពេលត្រឹមតែ12ថ្ងៃប៉ុណ្ណោះរឿងនេះมันមិនមែនលេងសើចទេបងប្អូនមេតាប្រងប្រយ័ត្នឲ្យបានខ្ពស់មែនទែនសូមបញ្ជាក់ផងដែរថាបុរសដែលស្លាប់នោះមានឈ្មោះថាឡាវវណ្ណាអាយុ50ឆ្នាំ មេនទីលំនៅនៅសង្កាត់ជាអងរេខណ្ឌមានជ័យរាជធានីភ្នំពេញគឺជាអ្នកបើកបរឲ្យថៅកែជនជាតិចិននៅខេត្តប្រស័យហនុដែលមានផ្ទុកកូវីដ -19 ហើយពាក់ព័ន្ធនឹងក្លឹប N8 ក្នុងព្រឹត្តិការណ៍សហគមន៍20កុម្ភៈសពនេះត្រូវបានរកឃើញថាវិជ្ជមានកូវីដ -19 កាលពីថ្ងៃទី27ខែកុម្ភៈ2021ហើយដោយឡែកបើយោងតាមរបាយការណ៍របស់មន្ត្រីនគរបាលខណ្ឌបានបញ្ជាក់យ៉ាងច្បាស់ថា សពគឺជាមន្ត្រីនគរបាលបំរើការងារនៅនាយកដ្ឋានអង្គរក្សចំណែកឯក្រសួងសុខាភិបាលបានឲ្យដឹងថាសពរបស់អ្នកជំងឺកូវីដ -19 នេះมันអាចរក្សាទុកឲ្យបានយូរនោះទេពលនឹងត្រូវរៀបចំបូជាតាមកាលកំណត់ឆាប់ៗនេះហើយបច្ចុប្បន្នប្រព័ន្ធកូនកាត់ធ្វើជាតារលិខិតនៅផ្ទះខ្លួនឯងដោយមានកម្លាំងសាធារណៈ យាមកាមនៅផ្ទះលេខ57ផ្លូវបេតុងភូមិព្រៃតលង3សង្កាត់ចាក់អងរេក្រមខណ្ឌមានជ័យសូមបញ្ជាក់ផងថាប្រពន្ធកូនគាត់ទាំង5នាក់ធ្វើចតាលិខិតនៅផ្ទះខ្លួនឯងតាំងពីយប់ថ្ងៃទី28ខែកុម្ភៈមកម្ល៉េះពលក្រោយដឹងថាបរិយាកាសប្តីវិជំនាម COVID-19 ក៏ត្រូវបានក្រុមគ្រូពេទ្យចោះទៅយកសំណាកនិងតម្រូវឲ្យធ្វើចតាលិខិតតែម្ដងក្នុងត្រឹមថ្ងៃនេះមានរយៈពេល12ថ្ងៃហើយ ពន្តែក្នុងចំណោមអ្នកទាំង5ពොមមាននៅនារីម្នាក់ត្រូវបានក្រុមគ្រូពេទ្យពិនិត្យឃើញថាមានវិជ្ជមាន COVID-19 នៅឡើយនោះទេចា៎ហើយតេតងនឹងព័ត៌មាននេះដែរសូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងគ្រប់កណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា